សួស្តីថ្ងៃនេះយើងជួបគ្នាម្ដងទៀតនៅមេរៀនបន្ទាប់គឺមេរៀនទី34យោសម្រាប់2យ៉ម្ដងទៀតយោសម្រាប់2យ៉គឺយើងអានយោតែម្ដងថាយ៉ម្ដងទៀតយ៉យ៉អៃយ៉ៃយ៉អាយ៉ាយ៉អាយ៉ាយ៉អូយ៉យ៉អៅយ៉ៅយ៉អស់យ៉ាតោះបន្តទៀតយ៉អើចើយ៉អេយេយ៉អាំយ៉ាំយ៉អឺយឺយ៉អីយៃយ៉អឺជើនឹងចូលមកដល់ការអានពាក្យយើងអានតែម្ដងអាយ៉ៃរ៉ូយ៉ារ៉ូយ៉ៃពូយោឆៃយ៉ាំអាយ៉ៃរ៉ូយ៉ារ៉ូយ៉ៃរ៉ូយ៉ៃម្ដងទៀតរ៉ូយ៉ៃរ៉ូយ៉ៃឆៃយ៉ាំយើងចូលទៅដល់ការអានអត្ថបទខ្លីយើងអានមកការអានអត្ថបទខ្លីចៅម៉ូរំឆៃយ៉ាំម៉ែរំអាយ៉ៃចៅម៉ូរំឆៃយ៉ាំម៉ែថាម៉ូពូកែរំឆៃយ៉ាំរ៉ូយ៉ាចៅម៉ូយាពូយោកែរ៉ូយ៉ាចៅម៉ូអរគុណសម្រាប់ការទស្សអរគុណបាទសំដៅគឺអរគុណសម្រាប់ការតាមដានទស្សនាវីដេអូហើយបើសិនជាមានចម្ងល់យើងអាចខាវីដេអូទៅអានម្ដងទៀតដែលលោកគ្រូបានបង្រៀនពីមុនមកជួបគ្នានៅវីដេអូក្រោយ។